ាទស្ដីអ្នកទាំងគ្នាវត្តឡំមកជួបគ្នាសាជាថ្មីម្ដងទៀតហើយបាទជាមួយនឹងវីដេអូថ្មីដែលនិយាយអំពីមហាសេដ្ឋីរីឆាលីមុនជាទៅដល់ការបកស្រាយសូមបងប្អូនកុំភ្លេចចុច Subscribe រួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តទៀតផងដែរមហាសេដ្ឋីរីឆាលីលើកឡើងថាមនុស្ស3ប្រភេទនេះរកស៊ីគ្មានថ្ងៃជោគជ័យឡើយលោកអ្នកប្រហែលបានអានពីមហាសេដ្ឋីរីឆាលីខ្លះរួចមកថាគាត់ជាសហគ្រិនដែលធ្លាប់បរាជ័យរហូតដល់ចម្ពាក់គេទៀតផងបើតាមលោកមហាសេដ្ឋីរូបនេះការរកស៊ីគឺប្រៀបបានទៅនឹងការដើរលើខ្សែពួរអញ្ចឹងដែរជោគជ័យកើតឡើងបានត្រូវការរាប់សិបឆ្នាំតែបរាជ័យវិញគឺងាយណាស់ត្រូវការតែមួយថ្ងៃតែប៉ុណ្ណោះគាត់ថាមានមនុស្ស3ប្រភេទដែលនឹងងាយបរាជ័យណាស់មនុស្សចម្ពោះទី1គឺជាមនុស្សដែលចង់បានសេរីភាពអ្នកខ្លះថាការរកស៊ីនឹងផ្ដល់សេរីភាពដល់អ្នកជាងការធ្វើការឲ្យគេការគិតបែបនេះត្រូវសម្រាប់តែសហគ្រិនលេងលេងតែប៉ុណ្ណោះពីព្រោះថាអ្វីដែលសហគ្រិនជោគជ័យគ្មាននៅក្នុងជីវិតគឺសេរីភាពនេះឯងដូចនេះហើយបើអ្នកចង់បានសេរីភាពកុំរកស៊ីអីព្រោះសហគ្រិនដែលជោគជ័យគ្មានឡាយសេរីភាពមានខ្លះដែរសហគ្រិនដែលមានសេរីភាពដោយលោកមហាសេដ្ឋីប៊ីហ្គេតជាដើមតែគាត់នេះទើបមានសេរីភាពក្រោយពេលគាត់ឈប់ធ្វើជានាយកប្រតិបត្តិប៉ុណ្ណោះមនុស្សចម្ពោះទី2គឺជាមនុស្សដែលរកស៊ីចង់ល្បីអ្នកចម្ពោះទី2នេះក៏មិនអាចជោគជ័យធំបានដែរធៀបពិតមនុស្សប្រភេទនេះទោះជោគជ័យគ្រាន់តែល្អមើលតែប៉ុណ្ណោះព្រោះគោលដៅគឺចង់ល្បីដើម្បីតែអួតគេប៉ុណ្ណោះសហគ្រិនពូកែគឺជាសហគ្រិនដែលរកស៊ីដើម្បីគោលដៅផ្សេងពីល្បីពួកគេមានគោលដៅដោះស្រាយបញ្ហារបស់មនុស្សដែលនេះហើយជាចំណុចស្នូលនៃភាពជោគជ័យមនុស្សចម្ពោះទី3គឺជាមនុស្សដែលរកស៊ីចង់បានតែលុយខ្ញុំសូមជួយមកបញ្ចូលចំណុចនេះជំនួសលោកមហាសេដ្ឋីរីឆាលីថាសហគ្រិនពូកែមិនខ្វល់ពីប្រាក់ចំណេញឡើយជែកម៉ាខាតជាង3ឆ្នាំតែនៅតែបន្តអាជីវកម្មគាត់ទៅមុខជានិច្ច Jeff Bezos ខាតចំណេញខាតចំណេញរហូតដល់ជាង10ឆ្នាំតែគាត់នៅតែអាចបន្តអាជីវកម្មទៅមុខដដែលពួកគាត់មិនខ្វល់ពីលុយឡើយមិនរកស៊ីព្រោះតែលុយទេដូចលោកមហាសេដ្ឋីរីឆាលីដែរគាត់ធ្លាប់ខាតរហូតចំពាក់គេតែគាត់នៅតែអាចចាប់ផ្ដើមម្ដងទៀតបានគាត់ថាទោះសពថ្ងៃលោកមានទ្រព្យច្រើនក៏គាត់មិនដែលសម័យឃើញទ្រព្យទាំងនោះដែរគូបញ្ជាក់ថាលោកមហាសេដ្ឋីរីឆាលីមានទ្រព្យផ្ទាល់ខ្លួនរហូតដល់ 72,000 លានដុល្លារក្រុមហ៊ុនរបស់លោកនឹងនឹងពឹងតាមទន់អាលីបាបានឹងក្លាយជាក្រុមហ៊ុនលក់ទំនិញតាមអនឡាញធំជាងគេក្នុងប្រទេសចិនក្នុងរយៈពេល4ឆ្នាំទៀតបាទដូច្នេះសូមបងប្អូនកុំភ្លេចចុច Subscribe រួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតផងដែរបាទសូមអរគុណ